បាទសួស្តីបងប្អូនថ្ងៃនេះជួបជាមួយបងរិនទៀតហើយបាទថ្ងៃនេះអបងមកលេងជាមួយនេះអបងឈ្មោះអីបងតិចឈ្មោះអូបងណិតថ្ងៃនេះអបងណិតមកលេងជាមួយអូនបូរិនតែអូនបូរិនទៅកន្លែងកាប់ដីណែអបងណិតទំទិញអាទិញម៉ាញ់ហ្នឹងឡានហ្នឹងចូលយ៉ាមិនជ្រៅហ្មងទំទិញអបងណិតឈប់បងណុកទៅរើអូបងងោទៅរើអាកាប់សិនឯណេះមេឃ្លៀងឃ្លៀងឥឡូវបូរិនចោះកាប់ដីហើយកាប់ដាក់ឡានបងណិតមុនបងណិតអានឹងហៅបងណិតហ្នឹងហៅបងណិតនេះបងណិតមកលេងជាមួយអូនបូរិនដែរបងណិតថ្ងៃហ្នឹងបើកឡាននេះបងអេបើកឡានអូនបើកអានោះឡានបងណិតអូនចង់ខំគ្នាបងណិតដែរមើលវីដេអូអូនបូរិនដែរមើលដែរឃើញដែរចាំមើលថ្ងៃហ្នឹងឃើញបងណិតដែរបោះហោះទៅឃើញបងណិតដែរអូនចាយមើលបងណិតផងអាបងណិតហ្នឹងមានឡានដឹកដីមែនទេណាបងណិតហ្នឹងប៉ាវាមានឡាន2ឡានកង់វាក៏ច្រើនដែរឡានបងណិតហ្នឹងកង់ដឹកចាក់ឯណាដីណិតឃើញដឹកទៅនោះចាក់សាលារៀនឯឡានបងណិតទៅអូនបងណិតបើកនោះកាប់ដាក់នោះសិននេះឡានណិតបានមួយជើងហើយឡានទើបទិញថ្មីថ្មីបាទលេងហើយលាងឲ្យស្អាតវិញដីរីស្អិតលេងឃ្លៀងមិនកាបាក់បាត់ហ៎កំពុងកាប់ដីនោះបូរិននៅនោះលបោតប៉ែលបាត់ហើយបូរិននោះអាអិចលបោតប៉ែលនេះអាអិចនេះលបោតប៉ែលបាត់ហើយនោះនឹកដាក់ដឹកអាអិចដល់2ហើយណាបូរិនកាប់ដាក់ឡានមួយទៀតហើយមិញឡាននឹកដឹកចេញមួយជើងហើយអានេះបូរិនបើកឯអូនអាហ្នឹងហ៎ហ៎ឡាននឹងបូរិនបើកឲ្យឲ្យបងណិតបើកបើឡាននឹងឲ្យបងណិតបើកចង់អូនអ្នកកើបែអូនអ្នកកើបឲ្យបងណិតអ្នកដឹកណាអត់ទេអូនបើកអានេះបើកនោះឡានបងណិតទៅអានោះឡានបងណិតអូនបើកឡានអូនទៅតោះចង់ឲ្យបងណិតដឹកអានោះមួយជើងទៀត
បងនិតឲ្យបងរិនដឹកមកជើងណាបងនិតឲ្យដឹកមកជើងហ្នឹងតាឲ្យបងនិតដឹកអានោះតាបងនិតយកទៅចាក់ទៀតចាញ់មកជើងទៀតហើយបងនិតអាយ៉ៃចូលដល់កន្លែងចាក់សរីសរងបែនក្រឹបចាក់មកឆ្ងាញ់បងនិតណាវ៉ាវទៅវិញហើយអូនបុរិនកំពុងដាក់ឥឡូវអូនបុរិនកំពុងកើទៀតហើយដាក់ឡានបងនិតប៉ុន្តែជើងនេះបងនិតឲ្យអូនបុរិនដឹកមកជើងសិនជើងត្រួយឲ្យបងនិតដឹកវិញណាកូនណាបាទយាយស្រាប់គ្នាស្រួលលេងតែយាយស្រាប់គ្នាវត្តលេងណាតោះវិញណាឥឡូវបងនិតឲ្យដឹកហើយទៅអើយបាទតាមបុរិនដឹកជើងហ្នឹងឥឡូវបងនិតស្រែស្រង់កើបដែរបាទឥឡូវអូនបុរិនចាញ់មកជើងហើយនេះឡានបងនិតឲ្យអូនបុរិនដឹកមកជើងហ្នឹងត្រេសរងបែនបែនខាងនោះគាត់បែនខាងនោះឡានបងនិតអូនបុរិនចង់បើកត្រេសរងបែនក្រឹបចាក់ចង់ចាញ់ដីស្អិតមេឃ្លៀងបាទគេដែរមេឃ្លៀងណែមេឃ្លៀងខាងអូនបុរិនមេឃ្លៀងតើទៅកន្លែងបងនិតឲ្យបងនិតដឹកណោះបងនិតបានមកជើងណាណោះវ៉ាវបងនិតកើបលឿនណោះមកដែរបងនិតត្រូវស្រង់យត់បុកគ្នាបើកស្រួលបួលណាបងនិតបើកឡានមកឆ្ងាញ់ហ្មងបងនិតនឹងចេះបើកឡានណាជំនាញចាក់ក្រឹបបែនចេញទៅទៀតហើយបូរិនទៅដល់កន្លែងដឹកកន្លែងកាប់ដីទេអីគេកូនមានតែរកលៀងទៀតហើយមេឃមកនឹងងឹតមកហើយឥឡូវបងនិតដាក់មួយជើងទៀតយ៉ាងនិតស្រីឡាន2ហ្មងដាក់2ឡានហ្មងនេះណ៎អូនបរិនឈប់លេងទៅតែញ៉ាំផាក់លូវចង់ញ៉ាំផាក់លូវបាត់ហើយអូនបរិនណាលាងដៃស្អាតហើយចង់ញ៉ាំផាក់លូវផាក់លូវមកលក់ដល់មកផ្ទះអូនបរិនអេសកាអត់កាប់ទេអេសកាលវលប៉ែលអស់ហើយណោះអេសកាលវលប៉ែលអស់ហើយបាទ
ដកបូរិនឈប់ញ៉ាំសាច់គោឥឡូវកំពុងចាក់បូរិនអ្នកគីបងណិតមកដឹកមួយជើងទៀតឡាននេះពេញស្រាប់ចេញដំណើរវ៉ាវថ្ងៃនេះសហការគ្នាស្រួលថ្ងៃនេះបងងៅទៅញ៉ាំបាយបាត់ហើយបងងៅចាក់ហើបមេឌីដីរៀងស្អិតមេឃភ្លៀងអូជម្រាបលាបាយបាយបងប្អូនណិតបាយបាយ